សម្ព័ន្ធមិត្តរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីនបានព្រមមានថាប្រទេសរុស្ស៊ីមានសពាវុធដែលអាចកំទេចគ្រប់សត្រូវរួមទាំងសហរដ្ឋអាមេរិកផងដែរប្រសិនបើអធិភាពរបស់ខ្លួនរងការគំរាមកំហែងទន្ទឹមនោះលោកអះអាងថាទីក្រុងវ៉ាស៊ីនតោនដូចជាមើលស្រាលកម្លាំងនុយក្លេអ៊ែររបស់ទីក្រុងមូស្គូពេកហើយ ការអធិប្បាយរបស់លោកនីកូឡៃផាត្រូសេវដែលជាលេខាធិការដ៏មានឥទ្ធិពលនៃក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីគឺជាការប្រមានថ្មីបំផុតពីសំណាក់មន្ត្រីជាន់ខ្ពស់រុស្ស៊ីមួយរូបហើយនេះត្រូវបានគេយកឃើញថាជាពាក្យសម្ដីផ្លែផ្កាខណៈភាពតានតឹងកើនឡើងកាន់តែខ្លាំងរវាងប្រទេសមហាអំណាចនៅក្លេអ៊ែរទាំងពីរលោកផាត្រូសេវបានប្រាប់កាសែតរដ្ឋរុស្ស៊ីស្កាយាខាហ្សេតាកាលពីថ្ងៃច័ន្ទទី23ខែមីនាថាអ្នកនយោបាយអាមេរ
ដ្ឋអាមេរិកមានសមត្ថភាពបាញ់មីស៊ីលកាពីបន្ទាប់ពីនោះរុស្ស៊ីនឹងមិនអាចឆ្លើយតបបានទៀតទេយ៉ាងណាមិញលោកបញ្ជាក់ថារុស្ស៊ីអត់ធ្មត់ខ្លាំងណាស់និងមិនបំផិតបំភ័យនរណាម្នាក់ដើម្បីផលប្រយោជន៍ខាងយោធាឡើយប៉ុន្តែរុស្ស៊ីមានអាវុធទំនើបដ៏ពិសេសដែលអាចបំផ្លាញសត្រូវទាំងអស់រួមទាំងសហរដ្ឋអាមេរិកផងដែរក្នុងករណីមានការគំរាមកំហែងដល់អធិភាពរបស់ខ្លួនម្ដងហើយម្ដងទៀតរុស្ស៊ីបាននិយាយថាហេតុផលមួយក្នុងចំណោមហេតុផលដែលខ្លួនបញ្ជូនទាហានរាប់ម៉ឺននាក់ចូលទៅក្នុងប្រទេសអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំមុនគឺដើម្បីប្រឆាំងនឹងការគំរាមកំហែងសន្តិសុខដែលកើតចេញពីការតាក់ទងគ្នារបស់ទីក្រុងគៀវជាមួយសម្ព័ន្ធភាពអង្គការ NATO ដែលដឹកនាំដោយសហរដ្ឋអាមេរិកចាប់តាំងពីពេលនោះមកទីក្រុងមូស្គូបានចោទប្រកាន់លោកខាងលិចជាសាធារណៈអំពីការគំរាមកំហែងនុយក្លេអ៊ែរប្រឆាំងនឹងខ្លួនហើយនិយាយអំពីការត្រៀមលក្ខណៈរបស់ខ្លួនក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរក្នុងកលតិសៈធួនធ្ងរមកដល់ថ្ងៃសៅរ៍ទី25ខែមីនាលោកប្រធានាធិបតីវ្លាឌីមៀពូទីនបានប្រកាសថារុស្ស៊ីនឹងដាក់ពង្រីកអាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រនៅក្នុងប្រទេសជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់ខ្លួនគឺបេឡារុសដែលមានព្រំប្រទល់ជាប់ទាំងអ៊ុយក្រែននិងរុស្ស៊ីដើម្បីព្រមានដល់អង្គការ NATO ជំវិញការគ្រប់គ្រងយោធារបស់ខ្លួនចំពោះទីក្រុងគៀវនិងបង្កើនការប្រឈមមុខដាក់គ្នាជាមួយលោកខាងលិច។